រាត្រីនេះគឺបានឈានចូលមកដល់វគ្គផ្ដាច់ព្រាត់ហើយសប្ដាហ៍ទី3កីឡាករគុណខ្មែររបស់យើងទាំងពីររូបពិតជាប្រឹងប្រែងអស់ពីលទ្ធភាពក្នុងការប្រកួតទាំងការប្រកួតជំរុះជុំទី1និងជុំទី2ប៉ុន្តែពួកគេផ្លត់ស្នៀតរបូតជ័យជំនះទៅឲ្យកីឡាករថៃទាំងពីររូបដូច្នេះកីឡាករថៃទាំងពីររូបនេះនឹងត្រូវប្រកួតដណ្ដើមប្រាក់លាននៅក្នុងសប្ដាហ៍នេះពេលនេះតែម្ដងសម្រាប់កម្មវិធីនៃការប្រកួតក៏សូមអរគុណផងដែរដល់ម្ចាស់ធម្មកម្មវិធីកោជុលបង្កើតថាបពុលនិងភាពវៃឆ្លាតជាមួយវីតាមីន B6 B12 និងតូរីន Sponsor កាត់បន្ថយការស្រេកទឹកនិងមកពេញសារធារ៉ែដែលបាត់បង់យ៉ាងឆាប់រហ័សសម្រាប់លោកកញ្ញាកដាលនៅក្នុងការប្រកួតវគ្គផ្ដាច់ព្រាត់ម៉ារ៉ាតុងដណ្ដើមប្រាក់លាននៅក្នុងគូនេះតម្រូវទៅលើលោកជារិទ្ធដូច្នេះសូមបងប្អូនទស្សនិកជនផ្ដល់ជាសំឡេងគាំទ្រដល់បង្គោលក្រហមបេក្ខភាពវគ្គផ្ដាច់ព្រាត់ប្រាក់លានកូជុលផេតណយឌូជ័យផងដូចគ្នាដែរក៏សូមសំឡេងគាំទ្រលើកទឹកចិត្តដល់បេក្ខភាពវគ្គផ្ដាច់ព្រាត់កូជុលបង្គោលខៀវមៃសុតផេលេបូរីរ៉ាមបាទទស្សនិកជនទីមេត្រីទីបំផុតគឺថៃបាថៃដណ្ដើមលុយលៀននៅស្រុកខ្មែរបាទមៃសុតផេលេបូរីរ៉ាមនិងភេតណយឌួងចៃផពេតណយពិបាកណាបាទអ្នកបដាលដែលវាយជាមួយគាត់គឺគាត់ជាពិបាកមែនតើគឺល្អគ្រប់ក្បាច់មានវិធីដោះមានវិធីទប់ទល់ពិបាកបាទអ្នកវាយជាមួយគាត់មើលដូចជាសុកសវណ្ណក៏ពិបាកវាយជាមួយគាត់បាទធីមបូរ៉ាក៏ពិបាកវាយជាមួយគាត់ហើយកុយឡាយបានត្រឹមស្មើជាមួយគាត់ហើយក៏គាត់ក៏បានទទួលជ័យជំនះលើឡុងសំណាងឬក៏សាយសំណាងទៀតបាទមៃសុតដូចគ្នាមៃសុតអត់មានមើលនិយាយមៃសុតធ្លាប់ចាញ់ផលសាភ័ណ្ឌបាទធ្លាប់ចាញ់ផលសាភ័ណ្ឌបាក់កែងមានចាំបានតែក៏ឈ្នះវែងសុភ័ក្រហើយក៏ធ្លាប់ឈ្នះហាសែបណាឬក៏ឡងសំណាងនោះបាទពីតាពីប៉ាគ្នាខ្ញុំបានមិញធ្លាប់ញែកសួរលោកថាវិនសរដានឆៃបន្តិចបាទដែលជាប្រម៉ូទ័រនិយាយពីអ្នកទាំងពីរគឺថាអ្នកទាំងពីរគឺម្នាក់មកពីផាត់ធលួងបាទមៃសុតមកពីផាត់ធលួងហើយភេទណយមកពីសុរិនគឺគាត់ថាធ្លាប់ជួបគ្នាឬទេលោកគ្រូគាត់ថាអ្នកទាំងពីរអត់ដែលជួបគ្នាទេបាទមិនដែលជួបគ្នាទេមកផ្លូវខុសគ្នាអញ្ចឹងខ្ញុំសួរទៅថាតើលោកគ្រូយ៉ាងណាពួកគាត់វាយគ្នាឬទេគាត់ថាអូរឿងនេះហើយដែលជារឿងធំគឺត្រូវតែវាយបើមិនវាយទេគឺខូចឈ្មោះគាត់បើមិនវាយទេកីឡាករទាំងពីរនេះគឺខូចឈ្មោះទាំងពីរបាទគឺគាត់ប្រាប់អ្នកទាំងពីរថាបើមិនវាយគ្នាគឺខូចឈ្មោះទាំងពីរមកស្រុកខ្មែរមានណាចង់មើលអញ្ចឹងត្រូវតែវាយលក់ភិតណយទៅឲ្យក្លឹបដួងចៃផ70000បាតគាត់ប្រាប់70000បាតឥឡូវនេះលោកដួងចៃផក៏បានស្លាប់ស្លាប់បានស្រុកខ្មែរហ្នឹងភិតណយហាត់ក្រោយចូលទេជួយទៀតបងទេអូអញ្ចឹងគឺនៅវល់វល់នៅខេត្តសរិមឯងបាទនៅកវល់កវល់នៅខេត្តសរិមបាទអញ្ចឹងមកដល់ពីដើមឡើយគាត់ពាកខាខែបាទពីដល់ពាកខែឡើយពីដល់រួមចៃផបាទស្វត្តថៃដូចគ្នាប៉ុន្តែនៅខេត្តខុសគ្នាឆ្ងាយរាប់រយគីឡូតតទៅតតមកខ្ញុំបានបញ្ជាក់ពីដើមទីមកហើយបាទនេះជាការប្រកួតស្មើនឹងការដណ្ដើមខ្សែក្រវ៉ាត់បាទគឺជាការប្រកួតដណ្ដើមប្រាក់លានអ្នកឈ្នះបាន4លានអ្នកចាញ់បាន2លានឆក់ម្ដាយរបស់មៃសុតពេលេបូរីរ៉ាមអត់ដែរជួបគ្នាទេនៅតែពីនៅស្រុកថៃមិនដែរជួបគ្នាទេគាត់ឆ្វេងរបស់ពីណយគាត់ត្រាំទៅវិញពីមៃសុតអាយ៉ាមិនទៅភឹងមិនទៅភឹងរឿងធ្ងន់ក្រនបើគាត់ឆ្វេងមៃសុតថយចាច់ហក់ស្ដាំម្ដាយចាប់ជើងរបស់ភេតណយភេតណយក៏កលាស់ជើងចាញ់មានពេលតែ2នាទីទេក្នុងមួយទឹកប៉ះជើងឆ្វេងល្អណាស់ទុកស្ដាំជើងវិញបេះឆ្វេងម្ដាយរបស់បៃសុតបានល្អណែដល់ពេលប៉ះអ្នកលេងក្បាច់ដូចគ្នាហើយសារនេះលោកឆ្វេងពីដៃរបស់បៃសុតភេតណយដូចជារៀងទឹកមុខរបស់គាត់ទៅជាមិនសូវស្រស់ស្រាយប៉ុន្មានទេបាទប៉ះអ្នកខ្លាំងដូចជាបៃសុតបែបនេះឆ្វេងឆ្វេងទុកស្ដាំជើងបើទុកខំមែនតែបើខ្លួនឯងអ្នកស្ដាំមកជើងវិញមៃសុតពេលេបូរីរ៉ាមទុតស្ដ
ាំវិញទីមេណ້ອຍចូលໄວ2 3ដៃរបស់មៃសុតដាក់ឆ្វេងចូលប៉ះជង្គង់ឆ្វេងទៀតពីមៃសុតចាប់អាប់ចាប់អាប់រੂដៃជង្គង់ត្រូវតែចាប់អោបនេះទៅលើដំបូលនេះជង្គង់ទល់ទៅទល់មកបាត់ច្រានញុកចូលតិចនេះរុញកៃរុញជង្គង់ចូលញុកទៅទៀតចាប់ទឹកទី1វីតាមីន B6 B12 និងតូរីនអរគុណដល់ sponsor កាត់បន្ថយការស្រេកទឹកនិងបំពេញសារធារ៉ែដែលបាត់បង់យ៉ាងឆាប់រហ័សចូលដល់ទឹកទី2ក្នុងមួយទឹកមាន2នាទីទាត់ម្ដាយសងអត់ទាត់មួយជើងសងម្ដាយបាទធាក់ពីរជើងវិញពីបៃសុតពេលរំធាក់ថែមមួយទៀតចលោជើងបៃដៃចាក់ជង្គង់ភឹងចាក់មកវិញភឹងចាប់ក្រែងក្រែងជើងរឹបរៀងខ្លួនជង្គង់របស់ពីណោះជង្គង់បៃសុតរុញទៅមុខទីចាក់ឆ្វេងមួយទៀតជួឆ្វេងទៅមួយទៀតលោកជារិទ្ធញែកចេញពីគ្នាបន្តការប្រកួតបាទចូលចាប់ជង្គង់បោះទៅបោះជង្គង់មកវិញអូមេបបាចាប់បន្តជង្គង់ឆ្វេងរបស់មៃសុតពេញល្អណាស់បាទចាក់ស្នាមមួយទៀតឡើងចំកោខ្លួនអូបើមិនមែនតែមិនដឹងថាមៃសុតល្អជាងអឺពេលបន្តបន្តិចបាទចាក់ទៅចាក់មកចាក់ឆ្វេងបើចាក់ស្នាមទៅវិញភឹងអពនឹងជ្រុងហើយអាញាកណ្ដាលក៏ញេចេញមកវិញចាក់ឆ្វេងបែកឆ្វេងទៅចុចកោចុះក្រោមតិចប្រឹងទទួលរួលទៅអូយប្រើកម្លាំងទៅជង្គង់ឆ្វេងភឹងល្អណាស់ពីបៃជូតបាទជង្គង់មួយទៀតភឹងអូយឆ្វេងមួយទៀតតែដកខ្លួនចេញបន្តែពេលដល់នៅតែតាមក្លោកចាប់ជង្គង់បៃសុតពេញទល់ជាប់ជង្គង់វិញពីភេតអើយចែអត់ទេតែម្ខាងវាបែតិចហើយអញ្ញាកណ្ដាលក៏ចាប់ទាន់ពេលវេលាបន្តការប្រកួតបាត់នឹងតែបៃសុតល្អណាចាក់ឡើងកាំងហើយលុបជង្គង់គ្រប់តែម្ដងទឹកពីនេះចូលច្រើនជង្គង់មែនទែនបាទអញ្ញាកណ្ដាលកំពុងទៅរាប់ដល់8ហើយទៅមិនរួចទេមើលទៅបាទពេតណ້ອຍដួងใจផដួលដោយសារជង្គង់របស់បៃសុតពេលេបូរីរាំបាទជាយាមលេងជង្គង់នៅទឹកពីនេះបាទចង់ដឹងថាជង្គង់នៅណាល្អជាងទីបំផុតគឺជង្គង់របស់មៃសុតពេលេបូរីរាមល្អជាងទីបំផុតគោជុល3សប្តាហ៍ម៉ារ៉ាតុងអ្នកប្រដាល់មកពីខេត្តអ្នកប្រដាល់មកពីក្លឹបពេលេបូរីរាម2អ្នកបានយកប្រាក់លៀននេះទៅហើយមានអ្នកប្រដាល់ខ្មែររួមគឺធានធារាយកសប្តាហ៍ទី2ហើយសប្តាហ៍ក្រោយបាទមានសេងស្រឿនមានផាន់ក្រាន់ចាំមើលបាទរវាងសេងស្រឿននិងផាន់ក្រាន់អ្នកណាជាអ្នកបានទទួលជ័យជំនះនៅពេលដែលជួបថៃសិនបាទជួបថៃសិនបាទនេះរូបភាពអ្នកចាក់ភឹងអូហូយឆ្អល់ពេញពេញល្អណាស់ដែលពេតណ້ອຍដួងใจផមិនអាចតស៊ូគ្នាបានទេបាទទស្សនិកជនគឺនេះជាសកម្មភាពនៃការប្រដាល់កម្ពុជាអ្នកប្រដាល់គុណខ្មែរគោជុលបាទជារៀងរាល់សប្តាហ៍ការប្រកួតម៉ារ៉ាតុងក្រោយពេលឆ្លងកាត់8រជ្ជកាលនៃការប្រកួតដណ្ដើមខ្សែក្រវ៉ាត់ហើយនោះបាទដូច្នេះអ្នកទាំងពីរក៏ត្រៀមនឹងទទួលនៅប្រាក់រង្វាន់លើកទឹកចិត្តហើយលោកវ៉ាន់រតនមនោរម្យបាទក៏នឹងប្រកាសលទ្ធផលជាផ្លូវការនាពេលនេះតែម្ដងទស្សនិកជនជាទីមេត្រីតាមរយៈការផ្ដួលគូប្រកួតរបស់ខ្លួនឲ្យសន្លប់នៅក្នុងទឹកទី2ដូច្នេះម្ចាស់ប្រាក់លានគូជុលនៅក្នុងសប្តាហ៍ទី3បានទៅលើកីឡាករបង្គោលឃីវមៃសុតពេលេបូរីរ៉ាមបាទអបអសាទរអបអសាទរដល់មៃសុតពេលេបូរីរ៉ាមបាទអ្នកប្រដាល់មកបាទក្រុមហ៊ុនគូជុលបាទផ្ដល់ទឹកប្រាក់បាទអឺជ័យលេភីប្រាក់លានទៅឲ្យបង្គោលក្រហមបាទនឹងបង្គោលឃីវបាទគឺបង្គោលឃីវទទួលបាន4លានរៀលបាទជ័យលេភីលេខ1នៅក្នុងសប្តាហ៍នេះបាទសូមអរគុណបាទប្រាក់លៀនលុយធំបាទទៅលើថៃទាំងពីររូបបាទចាំមើលសប្តាហ៍ក្រោយមើលថាតើអ្នកប្រដាល់រូបណាទៀតអាចបានទទួលនៅប្រាក់លៀនពីកម្មវិធីកម្ពុជាអ្នកប្រដាល់ម៉ារ៉ាតុងគោជុលនាពេលនេះបាទទស្សនិកជនជាទីមេត្រីដូច្នេះការប្រកួតទាំង4គូនៅក្នុងរាត្រីនេះក៏បានឈានដល់ទីបញ្ចប់ហើយដែរដែលឡុងសំណាងបាទបើកឆាកមកគឺចាញ់បន្ទូពេតណ້ອຍដួងใจផដោយឯកច័ន្ទបាទគូទី2វេងសុភ័ក្រចាញ់បន្ទូមៃសុតពេលេបូរីរ៉ាំដោយឯកច័ន្ទគូទី3គឺង៉ែតវុតបានផ្ដួលលៀបសំណាងឲ្យសន្លប់នៅក្នុងទឹកទី2ហើយគូផ្ដាច់ព្រាត់ដណ្ដើមប្រាក់លៀនអំបញ្ញមិញនេះគឺត្រឹមតែ2ទឹកដូចគ្នាដែលមៃសុតពេលេបូរីរ៉ាំបានប្រើជង្គង់ផ្ដួលទៅលើពេតណ້ອຍដួងใจផឈ្នះបាន4លានរៀលឯអឺពេ
เพชรน้อยดวงใจพอบาดคือตะตัวตะประจำนวนปีเลียนเรียลในเป็นนี่บาดดิฉันเองก็บาดกระสมจะเรียบจูนสำหรับการวิธีประกวดมาตองโกจูลในสัปดาห์คราวบาดคือเซิงเสื่อนบาดเซิงเสื่อนกดเมียนชมวลละใบละบานมือรูปในขนมปีโพประดาลกุลขมาได้ให้กดมันได้หมดทั่วการประกวดในเรื่องสังเวียนระบบกรมหุ่นซีบีเอทจึงสัปดาห์คราวก็จีออกกาละอ้อบาดสำหรับมองโอนบานคืนการประกวดระบบเซิงเสื่อนในเรื่องสังเวียนซีบีเอทขนมการวิธีกับปูนประดาลมาตองโกจูลพังได้กลายเป็นเซิงเสื่อนในเมียนมาเนี่ยเตี้ยคือพันกรอนบาดพันครอนก็ลามาประกวดได้จึงจะเมื่อได้คู่ระบบเซนซ์เตือนจีนนะได้คู่ระบบพันครอนจีนนะบอมโอนนักบานตามดานเชียบันต่อเตียดบัดจึงกุมเล็กสมบัติมาต่อเตียดสัปดาห์คราวคือเมียนเซนซ์เตือนเมียนพันครอนบัดอกุนดอนจะเอาไปทำการวิธีโกจุลบังการทำประพูลหนึ่งเพียบไปฉลาดจะมวยวิตามินเบประมวยเบดับปีหนึ่งโต